ចាសសួស្តីបងបងថ្ងៃនេះខ្ញុំមានជាប្រភេទរភ្លើងប្រើគុយសម្រាប់អូនអូនដែលគាត់របៀបមានបងប្អូនពីរបីនាក់អីចឹងណាបងព្រោះនេះយើងអាចជិះម្នាក់ឯងក៏បានបងបងអាចតអាខំក្រោយនឹងទៅដឹកក្មេងម្នាក់ទៀតបានចឹងណាសម្រាប់ប្រភេទនេះគឺយើងប្រើគុយពេលបងបងអស់ថ្មយើងអាចសាថ្មដោយទូរស័ព្ទយើងធម្មតាហើយពេលយើងបើកទៅវាមានភ្លើងមានអីហូតរបៀបក្មេងៗខ្លះក៏ចូលចិត្តរបៀបភ្លើងមានចម្រៀងមានអីចឹងណាអានេះពេលដាក់ទឹកទៅវាមានខ្សែណាបងបងហើយសម្រាប់អានេះយើងអាចជន់ជិះខ្លួនឯងក៏បានបងបងប្រជាទេលេដូចគាត់ក្មេងៗទៅទួយក៏អាចជិះជាគាត់ចេះជន់ណាបងបងអាចជាបានតែបើគាត់ធំធំហើយបងបងអាចឲ្យគាត់ជិះខ្លួនឯងបានចឹងណានេះទេលេពេលបងបងដាក់ថ្មទៅវាកណិចអូតូមកបងហើយសម្រាប់ពោខ្ញុំមានច្រើនពោបំយហើយពោបែនបងមកមានពោបៃតងមានពោអីទៀតចឹងណាបងចាអរគុណច្រើនបាយបាយ